ចឹងយើងគោះពងយកមកគ្រាប់មក OK ហើយយើងចាក់ពងយើងចូលនៅក្នុងខ្លាញ់ក្តៅអានេះជាប់ភ្នៅវានៅកណ្ដាលជាប់ភ្នៅវានៅកណ្ដាលអញ្ចឹងគឺជាប់ភ្នៅល្អពងនេះជាប់ភ្នៅល្អណា OK តោះអញ្ចឹងបន្ទាប់ពីយើងចៀនពងហើយយើងដាក់ប្រេងឆាយើងចូលវិញ OK អញ្ចឹងយើងទុកប្រេងឆាឲ្យបានប៉ុណ្ណឹងមកណាតោះមកយើងដាក់ខ្ទឹមច្រាំចូលហើយយើងឆាបាយម្រះព្រៅសាច់គោអញ្ចឹងយើងមានសណ្តែកគួរមានសណ្តែកគួរហើយមានសាច់គោអញ្ចឹងយើងចាក់ចូលមកអាពីរនេះគឺខ្ញុំដាក់តាណាគ្នាមកព្រោះដោយសារតែសាច់គោវាឆាប់ឆ្អិនហើយសណ្តែកគួរយើងក៏ឆាប់ឆ្អិនបន្ទាប់ពីដាក់ហើយយើងប្រើទឹកសោះយើងចូលអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនទឹកសោះរបស់យើងគឺទឹកសោះឆាពិសេសដែលវាអាចឆាគ្រប់ម្ហូបទាំងអស់មិនថាឆាក៏ដោយហើយក៏វាអាចឆាបាយបានទៀតបាយគោបាយម្រះព្រៅបាយយ៉ាងជ្រៅបាយគ្រឿងសមុទ្រណាអានេះខ្ញុំ update បាន4ហ្នឹងណាចាំមើលខ្ញុំឆែកបាយផ្សេងៗទៀតតែនេះខ្ញុំធ្វើបាន4ហ្នឹងសិនហើយគឺរសជាតិវាគឺឆ្ងាញ់អញ្ចឹងបងប្អូនដែលទិញសោះយកទៅគឺល្អមែនទែនដោយសារអីវាអាចឆាបាយបានវាអាចឆាម្ហូបបានហើយវាអាចឆាបាយបានទៀតអញ្ចឹងបងប្អូនដែលទិញសោះយកទៅគឺអាចសាកល្បងឆាបាយបានណាអញ្ចឹងយើងចាក់សោះយើងចូលមកនេះបាត់ឆារបស់យើងនេះយើងដាក់មកវែកនេះមកវែកនេះស្មើនឹង25ក្រាមអញ្ចឹងខ្ញុំដាក់តែ25ក្រាមហ្នឹងបានហើយ OK បន្ទាប់ពីយើងឆាអញ្ចឹងហើយយើងដាក់បាយចូលមក OK អញ្ចឹងបន្ទាប់ពីយើងដាក់សោះហើយគឺយើងដាក់បាយចូលបងប្អូន OK អញ្ចឹងយើងចាក់បាយចូលយើងឆាជាមួយនឹងសោះយើងហ្នឹងមកមានពេលខ្លះបាយឆាដែលយើងប្រើសោះវាអត់ទៅស្ងួតល្អទេហើយវាជាប់ផ្ទះទៀតតែបើយើងឆាឲ្យល្អទៅយើងចេះតិចឆាទៅវាអត់ជាប់ទេហើយបើយើងចេះតិចក្នុងការឆាវាអត់ជាប់ផ្ទះទេ OK អញ្ចឹងអានេះគាត់កំងហឹលអញ្ចឹងយើងដាក់ហឹលណាយើងដាក់ហឹលហើយយើងដាក់ម្រះព្រៅចូលអានេះសម្រាប់អ្នកអត់ចេះឆា100%ដឹងតែជាប់ផ្ទះហើយណាអញ្ចឹងប៉ណ្ណឹងរួចរាល់ហើយប៉ណ្ណឹងបាយបានហើយអញ្ចឹងរូបមន្តឆាមិញគឺវានៅក្នុងវគ្គម្ហូបកំងនេះបងប្អូនអញ្ចឹងបើសិនជាបងប្អូនរៀនចង់រៀនគឺបងប្អូនអាចរៀនបានវគ្គម្ហូបកំងទាំងអស់ខ្ញុំមានទទួលបង្រៀនសិស្សណាអញ្ចឹងមួយវគ្គនេះគឺមានម្ហូបច្រើនមែនទែននៅក្នុងហ្នឹងហើយនៅក្នុងក៏មាន update ម្ហូបថ្មីថ្មីទម្លាក់ជូនឲ្យបងប្អូនបន្តពេលដែលខ្ញុំមានធ្វើម្ហូបថ្មីថ្មីអញ្ចឹងមួយវគ្គនេះសម្រាប់បង្រៀនណាបងប្អូនវគ្គម្ហូបកំងអញ្ចឹងបើសិនជាបងប្អូនចង់ចេះចង់រៀនចង់ធ្វើម្ហូបកំងចង់ចេះរៀនលក់ម្ហូបកំងលក់បងប្អូនអាចតាក់ទងមកខ្ញុំបានណាខ្ញុំមានបង្រៀនអានេះគឺពេលដែលយើងបង្រៀនគឺយើងបង្រៀនច្បាស់ណាមានបង្រៀនផ្ទាល់ក៏មានអនឡាញក៏មានណាផ្ទាល់ក៏មានអនឡាញក៏មានហើយយើងបង្រៀនច្បាស់ពាក់ព័ន្ធនឹងការធ្វើប្រើភ្លើងតិចប្រើភ្លើងតិចប្រើកំបិតជ្រុញគឺមកចប់មកស្អាតហ្មងអញ្ចឹងសម្រាប់បងប្អូនមកផ្ទាល់ក៏បានអនឡាញក៏បានណាអញ្ចឹងយើងមានបង្រៀន។